ព្រះអង្គរបស់យើងពិតជាព្រះដែលតែងតែល្អរាល់ពេលវេលាអេមែនអេមែនហាឡេលូយ៉ាលោកអ្នកបងប្អូនព្រះជាអង្គម្ចាស់ព្រះអង្គពិតជាអស្ចារ្យមែនខ្ញុំចង់រំលឹកបន្តិចពេលឆ្នាំ2020ដែលគេនិយាយអំពី COVID មកដល់យើងបានបារម្ភក៏ប៉ុន្តែយើងមានទំនុកចិត្តលើព្រះជាម្ចាស់យើងព្រួយបន្តិចដោយសារតែអ្នកខ្លះមានជំនឿខ្លាំងអ្នកខ្លះមានជំនឿខ្សោយយើងបារម្ភបន្តិចក៏ប៉ុន្តែយើងបានអធិដ្ឋានមកដល់ថ្ងៃនេះដំណឹងថាក្រុមជំនុំជីវិតថ្មីគ្មាននរណាម្នាក់សូម្បីតែម្នាក់បានឆ្លងកូវីដ19សូមផ្ទះដៃសរសើរដំណាងព្រះអង្គលោកអ្នកបងប្អូនទាំងអស់គ្នាសូមផ្ទះដៃឲ្យលឺឮសរសើរដំណាងព្រះអង្គហើយព័ត៌មានមកដល់នៅពេលនេះមិនទាន់មានជនជាតិកម្ពុជាណាមួយដែលរស់នៅលើទឹកដីកម្ពុជាអ្នកណាក៏ដោយដែលរស់នៅលើទឹកដីកម្ពុជាបានឆ្លងកូវីដហើយស្លាប់ដោយសារកូវីដគឺអ្នកដែលឆ្លងគេបានជាគ្រប់គ្នាសូមផ្ទះដៃសរសើរនឹងការព្រះអង្គហាឡេលូយ៉ាយើងឃើញថាព្រះគុណរបស់ព្រះអង្គគឺគ្រប់គ្រាន់បរិបូរណ៍ហូរហៀរដោយសារតែព្រះអង្គទ្រង់ស្រឡាញ់លោកអ្នកបងប្អូនព្រះអង្គគឺជាព្រះដែលតែងតែធ្វើការអស្ចារ្យសូមផ្ទះដៃម្ដងទៀតលោកអ្នកបងប្អូនហាឡេលូយ៉ាសូមបើកម៉ាស់បន្តិចទៅញឹមដាក់អ្នកចិត្តខាងមិនបាច់និយាយទេគីឡូបាទបារម្ភអីបាទញឹមដាក់ចិត្តខាងហើយអង្គុយចុះលោកអ្នកបងប្អូនហាឡេលូយ៉ាខ្ញុំស្វាគមន៍លោកអ្នកបងប្អូនទាំងអស់គ្នាបានចូលមកក្នុងព្រះដំណាក់របស់ព្រះអង្គលោកអ្នកបងប្អូនសប្បាយទេយើងបានជួបជុំគ្នាម្ដងទៀតនៅទីនេះសប្បាយអត់រំភើបអត់យើងពិតជាអរគុណដល់រាជរដ្ឋាភិបាលដែលប្រឹងស្វាស្វែងដែលជួយទប់ស្កាត់ហើយលោកអ្នកបងប្អូនក៏ជួយទប់ស្កាត់យើងឃើញថាប្រគុណរបស់ព្រះអង្គពិតជាល្អគឺដល់ពេលដែលកម្លាំងរបស់លោកអ្នកបងប្អូនហើយនៅខ្ញុំជាមួយនឹងព្រះជាអង្គម្ចាស់ចាប់ផ្ដើមដំណើរការតទៅមុខទៀតសម្រាប់ឆ្នាំ2021នេះឆ្នាំថ្មីមកដល់ជាឆ្នាំមួយដែលយើងបន្តមើលទៅមុខនៅគម្រោងការនិងរបៀបដែលព្រះអង្គទ្រង់មានសម្រាប់ជីវិតរបស់យើងក៏ប៉ុន្តែជាឆ្នាំដែលចិត្តរបស់យើងនឹងមិនត្រូវរសាយជាមួយនឹងព្រះជាអង្គម្ចាស់សោះឡើយលោកអ្នកបងប្អូននៅដើមឆ្នាំនេះយើងចង់នាំលោកអ្នកបងប្អូនក្នុងនាមជាក្រុមជំនុំទាំងអស់គ្នាចូលទៅកាន់ភាពស្និទ្ធស្នាលជាមួយនឹងព្រះជាអង្គម្ចាស់គឺនាំលោកអ្នកបងប្អូនចូលទៅកាន់ការអធិដ្ឋានពេលនេះមិនមែនជាម៉ោងសម្រាប់អធិដ្ឋានទេក៏ប៉ុន្តែណែនាំនឹងជួយបង្រៀនលោកអ្នកបងប្អូនសម្រាប់អធិដ្ឋានអធិដ្ឋានលោកអ្នកបងប្អូនសំខាន់គឺព្រះជាអង្គម្ចាស់ផ្ទាល់ទ្រង់ចង់ធ្វើការធំធំអស្ចារ្យសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាជឿអត់លោកអ្នកបងប្អូនជឿអត់តាមរយៈការអធិដ្ឋានព្រះអង្គចង់ធ្វើការធំធំអស្ចារ្យទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាជឿអត់ខ្ញុំជឿហើយមួយទៀតព្រះអង្គចង់ធ្វើការធំធំអស្ចារ្យតាមរយៈលោកអ្នកបងប្អូនទាំងអស់គ្នាចង់ឲ្យខ្លួនឯងគឺជាអ្នកនាំការអស្ចារ្យទៅគ្រប់ទីកន្លែងដែលខ្លួនទៅអត់ចង់អត់លោកអ្នកបងប្អូនចង់អត់បាទដូចមិនសូវចង់ប្រមាណទេចង់អត់ខ្ញុំជឿថាលោកអ្នកបងប្អូនត្រូវបានព្រះអង្គប្រើព្រះអង្គចាត់ឲ្យទៅនាំដំណឹងល្អនេះលោកអ្នកបងប្អូនអាចដឹងនិងស្គាល់អំពីគម្រោងការដ៏អស្ចារ្យរបស់ព្រះជាអង្គម្ចាស់បានតាមរយៈព្រះបន្ទូលរបស់ព្រះអង្គហើយនឹងតាមរយៈការអធិដ្ឋានចំណាយពេលស្ដាប់នៅព្រះសូរសៀងរបស់ព្រះជាអង្គម្ចាស់លោកអ្នកបងប្អូនឧទាហរណ៍មួយនៅក្នុងព្រះគម្ពីរមានបុរសម្នាក់បុរសម្នាក់នឹងគាត់ចង់ដឹងចង់ចេះចង់ស្គាល់អំពីរបៀបរបស់ព្រះអង្គគឺគាត់រៀនរហូតទៅដល់គេហៅគាត់ថាជាអ្នកជំនាញដែលប្រកែកជាងគេទាំងអស់នៅក្នុងក្រឹតច្បាប់វិន័យគឺគាត់ជំនាញគឺគាត់ឈ្មោះថាលោកពលគាត់ដល់អញ្ចឹងគាត់មានជំនាញអញ្ចឹងគាត់រមើលតែអ្នកណាដែលជឿព្រះយេស៊ូវគ្រីស្ទពួកខុសឆ្គងទាំងអស់គាត់ដើរបៀតមានគេគាត់រសម្លាប់គេសម្លាប់អ្នកដែលជឿព្រះយេស៊ូវគ្រីស្ទក្រោយមកនៅតាមផ្លូវទៅក្រុងដាម៉ាស់គឺគាត់ធ្វើដំណើរទៅដើម្បីទៅបៀតមានគ្រឹះបរិស័ទស្រាប់តែគាត់ជួបព្រះអង្គនៅតាមផ្លូវ
ព្រះអង្គបានធ្វើការអស្ចារ្យជំនួបជាមួយនឹងព្រះអង្គម្ដងលោកអ្នកបងប្អូនជួបជាមួយព្រះអង្គតែម្ដងតែប៉ុណ្ណោះគឺនាំឲ្យមានការអស្ចារ្យខ្លាំងជាច្រើនសម្រាប់ជីវិតមនុស្សម្នាក់លោកពលដែលជាមនុស្សកាយដែលជាមនុស្សសាហាវដែលជាឃាតករជួបជាមួយនឹងព្រះអង្គម្ដងគាត់បានខ្លាំងទៅជាគ្រីស្ទូតគ្រីស្ទូតពលជាអ្នកនាំសាររបស់ព្រះជាម្ចាស់ចេញទៅជាអ្នកតំណាងរបស់ព្រះអង្គគឺជាអ្នកបង្រៀនគោលលទ្ធិល្អល្អទៅដល់មនុស្សជាតិទាំងអស់ហើយសេចក្តីបង្រៀនរបស់លោកលោកអ្នកបងប្អូនគឺរាប់ពាន់ឆ្នាំក្រោយមកនៅតែមានឥទ្ធិពលគោលលទ្ធិល្អល្អនេះនាំមកនូវការផ្លាស់ប្រែដល់ពិភពលោកទាំងមូលមនុស្សម្នាក់បានជួបជាមួយនឹងព្រះអង្គគាត់ជាអ្នកដែលបង្កើតក្រុមជំនុំថ្មីថ្មីផ្សេងផ្សេងទៀតឲ្យមនុស្សមានទំនាក់ទំនងមួយព្រះអង្គឲ្យមនុស្សចេះមើលថែគ្នាទៅវិញទៅមកឲ្យមនុស្សបានរីកចម្រើនឡើងនៅក្នុងព្រះអង្គហើយគាត់រហូតទៅដល់ខ្លាចតែអ្នកហ៊ានបូជាជីវិតសម្រាប់ដំណឹងល្អមានពេលមួយលោកទៅក្រុងថេសាឡូនីកលោកបានទៅមើលលោកបានបង្រៀនហើយក្រោយមកលោកបានទៅបង្កើតក្រុមជំនុំនៅទីនោះលោកបានទៅបង្កើតក្រុមជំនុំនៅទីនោះស្រាប់តែក្រុមជំនុំនៅទីនោះបានបៀតបៀនគាត់ដេញគាត់ចេញពីក្រុមជំនុំលែងឲ្យនៅក្នុងក្រុងថេសាឡូនីកទោះបីជាគាត់មិនបានទៅគេដេញគាត់ចេញដួងចិត្តរបស់លោកនៅតែលើកទឹកចិត្តអ្នកនៅទីនោះថាសូមកុំអស់សង្ឃឹមសូមកុំបាក់ទឹកចិត្តលោកបានសរសេរសម្បត្តិទៅកាន់អ្នកក្រុងថេសាឡូនីកថាឲ្យរស់នៅក្នុងភាពជាបរិសុទ្ធលោកអ្នកបងប្អូនទាំងអស់គ្នាជាអ្នកដែលដើរតាមព្រះអង្គយើងចង់រស់នៅក្នុងភាពជាបរិសុទ្ធជាអ្នកតំណាងរបស់ព្រះជាម្ចាស់ចង់ឲ្យគេឃើញថាលោកអ្នកបងប្អូនជាសម្បត្តិនៃព្រះគ្រីស្ទនៅពេលគេឃើញលោកអ្នកបងប្អូនថាគឺជាមនុស្សមួយដែលមានគុណភាពល្អប៉ះហើយជាគាត់រៀនពីនរណាម្នាក់ហើយមើលទៅគឺគាត់រៀនលោកអ្នកបងប្អូនខ្ញុំរៀនពីព្រះគ្រីស្ទគឺគាត់បង្រៀនមនុស្សឲ្យចេះស្រឡាញ់គ្នាទៅវិញទៅមកបង្រៀនមនុស្សឲ្យចេះស្មោះត្រង់នៅក្នុងគ្រប់កិច្ចការទាំងអស់ដែលខ្លួនធ្វើបង្រៀនមនុស្សឲ្យចេះគោរពកោតខ្លាចព្រះអង្គម្ចាស់បង្រៀនមនុស្សឲ្យចេះរស់នៅទៅតាមរបៀបជាអ្នកដែលដើរតាមព្រះយេស៊ូវគ្រីស្ទគឺជាគ្រីស្ទបរិស័ទបង្រៀនមនុស្សឲ្យចេះអង្កេតមើលវិញ្ញាណល្អនិងវិញ្ញាណអាក្រក់តើអ្នកណាបោកប្រាស់តើអ្នកណាមិនមែនជាមនុស្សបោកប្រាស់ទេលោកបានណែនាំគេតាមរបៀបច្រើនហើយលោកក៏បានបង្រៀនគេប្រាប់គេថាអ្នកឯងមានការបៀតបៀនមិនគេបៀតបៀនខ្ញុំគេដេញខ្ញុំចេញពីទីក្រុងអ្នកឯងរស់នៅក្នុងទីក្រុងមានភូមិស្រុកនៅនឹងមានផ្ទះសំိုင်းនៅនឹងអ្នកឯងអត់អាចចេញទៅណាបានអ្នកឯងត្រូវនៅនឹងក៏ប៉ុន្តែសូមកុំប្រឆាំងជាមួយអ្នកនោះដោយរបៀបមនុស្សលោកឡើយក៏ប៉ុន្តែប្រព្រឹត្តចំពោះគេដោយរបៀបត្រឹមត្រូវតែអធិដ្ឋានលោកបានប្រាប់នៅក្នុង1ថេសាឡូនីកជំពូកទី5ខទី17ថាចូលអធិដ្ឋានឥតឈប់ឈរចូលអធិដ្ឋានឥតឈប់ឈរលោកបានប្រាប់ថាអធិដ្ឋានឥតឈប់ឈរបានន័យថាម៉េចមិនមែនមានន័យថាអធិដ្ឋាន24ម៉ោងរយៈពេល7ថ្ងៃអត់មានឈប់នោះសោះឡើយអត់ទេគឺចង់សម្ដៅថាដួងចិត្តរបស់អ្នកទំនាក់ទំនងរបស់អ្នកជាមួយព្រះអង្គចូលឲ្យនៅជាប់ជាមួយគ្នាពីព្រោះអីវាមានការបៀតបៀនមកដល់មានការប្រឆាំងមកដល់គឺគេមិនចង់ឲ្យអ្នកឯងបានសុខគឺអ្នកឯងត្រូវតែធ្វើម៉េចត្រឹមតែទៅជ្រកនៅក្រោមព្រះអង្គទៅជ្រកនៅក្រោមជំរករបស់ព្រះអង្គគឺជាជំរកដ៏ល្អដើម្បីធ្វើអញ្ចឹងបានគឺអ្នកឯងត្រូវអធិដ្ឋានត្រូវមានទំនាក់ទំនងជំរងជាមួយព្រះអង្គល្អគឺអ្នកឯងត្រូវទទួលបានអារម្មណ៍ពីអារម្មណ៍របស់ព្រះជាម្ចាស់នៅជាប់ជាមួយនឹងព្រះអង្គលោកអ្នកបងប្អូនអធិដ្ឋានពិតជាសំខាន់គឺនៅជាប់ជាមួយនឹងព្រះអង្គនៅក្នុងព្រះគម្ពីរយូហានជំពូកទី15ខ5ដល់18ខ្ញុំនេះហើយព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលថាជាដើមទំពាំងបៃជូព្រះអង្គគឺជាដើមទំពាំងបៃជូអ្នករាល់គ្នាជាមែកលោកអ្នកបងប្អូនអ្នកខ្ញុំជាមែកអ្នកណាស្ថិតនៅជាប់នឹងខ្ញុំហើយខ្ញុំនៅជាប់នឹងអ្នកនោះអ្នកណានៅជាប់ជាមួយនឹងដើមនៅជាប់នឹងប្រភពនៅជាប់ជាមួយនឹងព្រះអង្គទើបអ្នកនោះបានបង្កើតផលបានច្រើនខ្ញុំជឿថាលោកអ្នកបងប្អូនទាំងអស់គ្នាម្នាក់ម្នាក់រស់នៅមិនមែនត្រឹមតែរស់នៅប៉ុណ្ណោះទេរស់នៅចង់បង្កើតផលចង់បានលទ្ធផលច្រើនច្រើនមែនទែននៅក្នុងជីវិតរបស់ខ្លួនតែព្រះអង្គមានព្រះបន្ទូលថាបើចង់បានផលច្រើន
ឺត្រូវនៅជាប់ជាមួយនឹងព្រះអង្គអ្នកនោះនឹងបង្កើតផលបានច្រើនបើដាច់ពីខ្ញុំអ្នករួលគ្នាពុំអាចធ្វើអ្វីកើតឡើយបើដាច់ពីព្រះអង្គទៅមិនរួចទេអ្នកណាមិនស្ថិតនៅជាប់នឹងខ្ញុំអ្នកនោះប្រៀបបីដូចជាមេឃដែលគេបោះចោលទៅខាងក្រៅហើយស្្វិតក្រៀមបន្ទាប់មកគេរើសមេឃទាំងនោះទៅបោះទៅក្នុងភ្លើងបោះទៅក្នុងភ្លើងឆេះអស់ទៅអ្វីដែលអត់មានប្រយោជន៍ទាំងលោកអ្នកហើយនឹងខ្ញុំភាគច្រើនគឺយើងមិនចង់យកទៅជាមួយទេគឺយើងចង់សម្អាតអ្វីដែលអត់មានប្រយោជន៍បោះវាចោលហើយទុកអ្វីដែលមានប្រយោជន៍បានហើយខទី7បើអ្នករាល់គ្នាស្ថិតនៅជាប់នឹងខ្ញុំថាបើអ្នកណាក៏ដោយនៅជាប់ជាមួយនឹងព្រះអង្គបើពាក្យខ្ញុំណែបើយកសេចក្តីព្រានប្រដៅរបស់ខ្ញុំបើយកសេចក្តីដែលខ្ញុំបានបង្គាប់ស្ថិតនៅជាប់នឹងអ្នករាល់គ្នាចូលទូសុំទូសុំគឺសំដៅទៅលើអធិដ្ឋានបើខ្ញុំពាក្យខ្ញុំនៅជាប់នឹងអ្នកនៅជាប់មែននោះចូលទូសុំចូលទូសុំអ្វីអ្វីតាមតែអ្នករាល់គ្នាប្រាថ្នាចង់បានចុះមានប្រាថ្នាចង់បានអីនៅក្នុងជីវិតអត់លោកអ្នកបងប្អូនមានដែរប្រាថ្នាអីអត់មានទេមានប្រាថ្នាចង់បានអីអត់ថាម៉េចថាចូលបាទទូសុំតាមតែអ្វីអ្វីដែលអ្នកប្រាថ្នាចង់បានចុះនោះអ្នករាល់គ្នាមុខជាទទួលបានជាមិនខានថាបើខ្ញុំនៅជាប់អ្នករាល់គ្នាហើយអ្នករាល់គ្នានៅជាប់មកខ្ញុំសុំទៅសុំទៅអ្នកនឹងបានទទួលជាមិនខានលោកអ្នកបងប្អូនអធិដ្ឋានគឺនៅជាប់ធ្វើយើងនៅជាប់មួយព្រះអង្គអធិដ្ឋានធ្វើឲ្យយើងមានទំនុកចិត្តដែលអាចនឹងសុំព្រះអង្គខទី8ព្រះបិតាខ្ញុំសម្ដែងសេរីរុងរឿងឲ្យអ្នករាល់គ្នាបងបង្កើតផលផ្លែបានច្រើននិងឲ្យអ្នករាល់គ្នាជាសិស្សរបស់ខ្ញុំមែនជាសិស្សរបស់ព្រះអង្គបានបង្កើតផលការអធិដ្ឋានចំណុចទី1នឹងនាំលោកអ្នកបងប្អូនខ្ញុំចូលទៅក្នុងបរិយាកាសរបស់ព្រះជាអម្ចាស់ការអធិដ្ឋានសូមមើលរូបយើងខាងនេះស្គាល់រូបនេះហ៎ដឹងថានឹងស្អីគេលោកអ្នកបងប្អូនបាទថាយលឺតិចទៅស្អីគេត្រីគេត្រីក្រមមែនត្រីក្រមទេត្រីគេត្រីកន្ទុយ3ហើយមានដែរឃើញអានឹងឯងលោកអ្នកបងប្អូនមានដែរចាំអានឹងឯងបាទគេនៅមើលទៅស្អាតណាស់ស្អាតហើយវារស់ដោយសារអីត្រីហ្នឹងបាទទៅរស់ដោយសារទឹកអានេះគូពិសេសទៅរស់ដោយសារគេដាក់ចំណីបាទចុះបើគេមិនឲ្យចំណីរស់អត់ទេវាមើលទៅស្អាតត្រីហ្នឹងវាហើរល្វិចហើយវាបង្ហាញសម្រស់វាដល់លោកអ្នកបងប្អូនឯងខ្ញុំឲ្យមើលឃើញថាវាស្អាតក៏ប៉ុន្តែវារស់បានដោយសារតែម្ចាស់វាឲ្យចំណីចំណីនឹងបានមកពីស្អីវិញចំណីនឹងចំណីមនុស្សផលិតមនុស្សបង្កើតវាបែរទេត្រីនឹងបើយើងមើលត្រីនឹងគឺនៅក្នុងកែវនឹងបើសិនយើងទុកឲ្យវានៅយូរ4 5ឆ្នាំ4 10ឆ្នាំ20ឆ្នាំប្រហែលជានៅតែប៉ុណ្្នឹងនៅឡើយប៉ុន្តែអ្វីមួយដែលធំគឺពោះវាធំធំមែនទែនពោះវាចុះធំទៅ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 ដោយសារបរិយាកាសរបស់វាគឺនៅក្នុងកែវមួយដ៏តូចជីវិតលោកអ្នកបងប្អូនហើយអ្នកខ្ញុំជួនកាលបើស្ថិតនៅក្នុងបរិយាកាសមួយដ៏ទូចមែនតែនវាពិតជាឲ្យលោកអ្នកបងប្អូនហើយខ្ញុំរីកចម្រើនណាស់គឺនៅស្ទះត្រឹមទៅប៉ុណ្្នឹងឯងពេលមួយចំនួនមានសាតាំងបានបញ្ឆោតយើងថាយើងគ្រាន់បើដែរគឺនៅពេលដែលមានសាតាំងទម្លាក់ចំណីឲ្យបន្តិចផ្ដាល់ពោឲ្យបន្តិចយើងសុបាយអូសុបាយសុបាយពេលមានសាតាំងបំភ្លៃអារម្មណ៍របស់យើងនាំយើងទៅធ្វើកិច្ចការមួយដែលប្រឆាំងជាមួយនឹងព្រះជាម្ចាស់ហើយយើងសុបាយសុបាយសុបាយក៏ប៉ុន្តែរីកចម្រើនអត់រីកចម្រើនទេដោយសារយើងស៊ីចំណីគីមីសំទោសមិនយើងអ្នកស៊ីទេគឺត្រីនេះវាស៊ីចំណីគីមីដែលមេរបស់វាដែលម្ចាស់របស់វាបានដាក់ឲ្យបើសិនជាមនុស្សរស់នៅលើពឹងទៅលើចំណីគីមីដែលមានសាតាំងឲ្យពិតជាពិបាកសម្រាប់វាបានរីកចម្រើនពិតជាពិបាកសម្រាប់លោកអ្នកបងប្អូនខ្ញុំរីកចម្រើនណាស់ប៉ុន្តែមើលទៅកាន់រូបភាពមួយទៀតត្រីនឹងជាត្រីមួយដែលនៅប្រទេសជប៉ុនគេហៅថាខុយខុយដូចខុយគេលក់ខុយហ្នឹងណាអានឹងត្រីនឹងត្រីខុយត្រីខុយហ្នឹងតាមការសិក្សារបស់គេបើសិនជាយើងដាក់ដូចខ្ញុំនិយាយខាងដើមដាក់នៅក្នុងកែវតូចនឹងប្រមាណឆ្នាំក៏នៅទៅទូចដែរ
ប៉ុន្តែបើសិននេះយើងដាក់វានៅក្នុងបឹងមួយដ៏ធំនៅក្នុងសមុទ្រមួយដ៏ធំត្រីនឹងអាចមានរីកលូតលាស់ទៅដល់ពីក្បាលទៅដល់កន្ទុយវាដល់ខ្ទង់1ម៉ែត្រ1ម៉ែត្ររីកចម្រើនដល់1ម៉ែត្រធំមែនទែនលោកអ្នកបងប្អូនប៉ុន្តែបើសិននេះនៅក្នុងបរិយាកាសដ៏ទូចនឹងមិនដែលរីកចម្រើនទេត្រីនេះធំត្រីនេះវាអាចរើសស៊ីនៅអ្វីដែលវាអាចស៊ីបានជាត្រីដែលបង្កើតមកទៅតាមលក្ខណៈរបស់វាប៉ុន្តែបើសិននេះយកវាមកចិញ្ចឹមដាក់នៅក្នុងកន្លែងតូចចង្អៀតវានឹងមិនដែលរីកចម្រើនសោះឡើយលោកអ្នកបងប្អូនហើយនឹងខ្ញុំកាលណាយើងចូលទៅកាន់ការអធិដ្ឋានយើងចូលទៅក្នុងបរិយាកាសមួយដ៏ធំរបស់ព្រះជាម្ចាស់ដូចជាព្រះអង្គបានដាក់យើងនៅក្នុងមហាសមុទ្រឲ្យយើងបានរីកចម្រើនធំមែនទែនគឺយើងអធិដ្ឋានយើងចំណាយពេលជាមួយនឹងព្រះជាម្ចាស់យើងចាប់ផ្ដើមឃើញអំណោយទានដែលពិសេសពិសេសដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងសាបានឋានសានអូខ្ញុំមានលក្ខណៈអាចធ្វើចេះបានអូអានេះជាអំណោយទានរបស់ខ្ញុំអូអានោះជាខ្ញុំអាចធ្វើកើតមែនជាអ្វីមួយដែលពិសេសដោយសារតែយើងអធិដ្ឋានដោយសារតែយើងចំណាយពេលមួយព្រះដោយសារតែយើងនៅក្នុងបរិយាកាសមហាសាគរដ៏ធំធេងរបស់ព្រះជាម្ចាស់យើងអត់នៅក្នុងកែវដ៏ទូចអធិដ្ឋាននាំឲ្យយើងនៅក្នុងបរិយាកាសមួយដ៏ធំនេះលោកអ្នកបងប្អូនអធិដ្ឋានចំណុចទី2អធិដ្ឋាននឹងជួយឲ្យលោកអ្នកបងប្អូនបានមើលឃើញដូចជាព្រះជាម្ចាស់ទ្រង់មើលឃើញនៅពេលស្ថានភាពណាមួយបើយើងជាលក្ខណៈរបស់មនុស្សយើងមើលឃើញចេះជាលក្ខណៈរបស់ព្រះអង្គមើលឃើញចុះនាំឲ្យយើងគិតដូចព្រះជាអង្គម្ចាស់គិតនាំឲ្យយើងមានអារម្មណ៍ដូចជាព្រះអង្គមានអារម្មណ៍នៅពេលដែលយើងអធិដ្ឋាននៅពេលដែលយើងនៅក្នុងបរិយាកាសរបស់ព្រះជាម្ចាស់ចំណុចទី3អធិដ្ឋានគឺជាកន្លែងមួយដែលការទម្លុះទម្លាយចាប់ផ្ដើមអធិដ្ឋានគឺជាកន្លែងដែលសុបិនចាប់ផ្ដើមកំណើតចាប់ផ្ដើមមានកំណើតសុបិនថ្មីអធិដ្ឋានគឺជាកន្លែងដែលមនុស្សទាល់យោបល់ចាប់ផ្ដើមមានគំនិតថ្មីថ្មីអធិដ្ឋានគឺជាកន្លែងដែលអ្នកជំងឺទទួលបាននូវការព្យាបាលអធិដ្ឋានជាកន្លែងដែលមនុស្សស្កល់ទោសខ្លួនឯងចាប់ផ្ដើមរំដោះខ្លួនឯងឲ្យមានសេរីភាពអធិដ្ឋានគឺជាកន្លែងដែលមនុស្សមានចិត្តស្អប់អ្នកដទៃចាប់ផ្ដើមស្រឡាញ់គេហើយអត់ទោសដល់គេអធិដ្ឋានគឺជាកន្លែងដែលមនុស្សឯកោចាប់ផ្ដើមមានសេចក្ដីសង្ឃឹមសង្ឃឹមឡើងវិញអធិដ្ឋានគឺជាកន្លែងដែលមនុស្សកំសាកខ្លាចទៅជាមនុស្សក្លាហានអធិដ្ឋានគឺជាកន្លែងដែលចោបលួចចោបប្លន់ឃាតករខ្លាចទៅជាមនុស្សសុភាពរាបសារគឺចាប់ផ្ដើមស្រឡាញ់អ្នកដទៃទៀតអធិដ្ឋានគឺជាកន្លែងដែលមនុស្សខ្សត់ប្រាជ្ញាខ្លាចទៅជាមនុស្សដែលមានប្រាជ្ញាវាងវៃតើលោកអ្នកបងប្អូនទាំងអស់គ្នាកំពុងតែនៅកន្លែងណានៃជីវិតរបស់លោកអ្នកបងប្អូននៅកន្លែងល្អឬក៏កន្លែងមិនល្អលោកអ្នកបងប្អូនស្កប់នៅកន្លែងនឹងអត់ខ្ញុំជឿថាអត់ស្កប់ទេលោកអ្នកបងប្អូនចង់បានអ្វីមួយថែមទៀតពីព្រះអង្គគ្រប់គ្រាន់ហើយនៅផែមិនទាន់គ្រប់គ្រាន់ទេចង់បានអ្វីថែមទៀតពីព្រះអង្គតើលោកអ្នកបងប្អូនត្រូវការយាងព្រះអង្គចូលមកក្នុងចំណុចណាមួយនៅក្នុងផ្នែកណាមួយនៃជីវិតរបស់យើងថាព្រះអង្គកន្លែងនោះទូបង្គំធ្វើយូរហើយខ្លួនឯងយូរហើយនៅក្នុងកាយនឹងយូរហើយទូបង្គំចង់ឲ្យព្រះអង្គបាននាំទូបង្គំចូលទៅក្នុងមហាសាគរដ៏ធំធេងរបស់ព្រះអង្គសូមព្រះអង្គបានយាងមកកន្លែងនេះមកព្រះអង្គទូបង្គំចង់មើលកន្លែងនេះចង់ឃើញកន្លែងនេះព្រះអង្គតើមានផ្នែកណាមួយដែលលោកអ្នកបងប្អូនត្រូវការព្រះអង្គចូលមកធ្វើអន្តរាគមនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនត្រូវតែឈប់កន្លែងហ្នឹងកុំទៅមុខទៀតឲ្យសោះទៅដើរទៅតាមផ្លូវផ្សេងវិញតើលោកអ្នកបងប្អូនត្រូវការព្រះអង្គថែមទៀតឬអត់តើលោកអ្នកបងប្អូនត្រូវការការចាប់ផ្ដើមសារជាថ្មីដល់អត់តើលោកអ្នកបងប្អូនពិតជាត្រូវការព្រះអង្គដោយខានបានឬក៏ខានមិនបានហើយជាខានមិនបានអត់ព្រះអង្គមិនបានទើយើងត្រូវការរបស់ទាំងនោះកិច្ចការទាំងអស់នោះតាមរយៈការចំណាយពេលអធិដ្ឋានលោកអ្នកបងប្អូនព្រះយេស៊ូវគ្រីស្ទវិញបន្ទាប់ពីព្រះអង្គបានធ្វើការអស្ចារ្យព្រះអង្គព្យាបាលមនុស្សនៅក្នុងព្រះគម្ពីរលូកាជំពូក5ខទី16ព្រះយេស៊ូវថារីអាយព្រះយេស៊ូវវិញសំដៅខអំពីបងប្អូនរីអាយព្រះយេស៊ូវវិញ
ព្រះអង្គយាងទៅទីស្ងាត់ដើម្បីអធិដ្ឋានទឹកតែធ្វើការអស្ចារ្យហើយមានមនុស្សបបោថាអូព្រះអង្គអរគុណទូបង្គំទឹកបញ្ជាពេលនេះអូព្រះអង្គទូបង្គំអរគុណព្រះអង្គទឹកប្រទានពរអនុដល់ទូបង្គំទូបង្គំចង់និយាយមួយព្រះអង្គតិចព្រះអង្គបានយាងទៅកន្លែងមួយទុកគេមួយដុំហើយទៅអធិដ្ឋានការបកប្រែមួយទៀតបាននិយាយថារីឯព្រះយេស៊ូវវិញព្រះអង្គតែងតែកន្លែងនេះគេភ្លេចដាក់ពាក្យថាតែងតែតែងតែទៅទីស្ងាត់ដើម្បីអធិដ្ឋានព្រះអង្គជាព្រះជាម្ចាស់ព្រះអង្គទៅទីដែលស្ងាត់កន្លែងដែលស្ងាត់ដែលគ្មានការរំខានហើយព្រះអង្គចង់ជួបជាមួយព្រះវរបិតារបស់ព្រះអង្គការអធិដ្ឋានគឺជាកន្លែងដែលនាំមកនៅការអស្ចារ្យជាច្រើនសូមអញ្ជើញលោកអ្នកបងប្អូនក្រោកឈរឡើង Hallelujah ខ្ញុំមកដឹងថាលោកអ្នកបងប្អូនចំណុចនៃជីវិតលោកអ្នកបងប្អូននៅកន្លែងណាចង់បានអីពីព្រះអង្គចង់ឃើញអីកើតឡើងនៅក្នុងជីវិតខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនថាទោះបីចង់បានអីក៏ដោយអត់មានអ្វីដែលពិបាកពេកសម្រាប់ព្រះជាម្ចាស់តរទៅសោះចង់បានអីក៏ដោយចង់ឃើញអីក៏ដោយគ្មានអ្វីដែលពិបាកពេកសម្រាប់ព្រះអង្គដែលព្រះអង្គធ្វើមិនកើតនោះឡើយបិទព្រះអង្គទ្រង់ស្រឡាញ់លោកអ្នកបងប្អូនដល់ម្លេះបានជាព្រះអង្គបានយាងមកធ្វើអ្វីទាំងអស់លះបង់ព្រះជន្មរបស់ព្រះអង្គសម្រាប់លោកអ្នកបងប្អូនហើយនៅខ្ញុំអនុញ្ញាតឲ្យពេលនេះជាពេលដែលស្រេកឃ្លានចំពោះព្រះអង្គបន្តិច Hallelujah ហើយព្រះអង្គបន្តិចយាងព្រះអង្គមកចូលនៅក្នុងជីវិតបន្តិចទៀតហើយបន្តមកយើងបន្តទៀតនៅផ្ទះនៅកន្លែងផ្សេងផ្សេង Hallelujah ចូលលើកសំឡេងឡើងលោកអ្នកបងប្អូន Hallelujah យាងព្រះអង្គមក Hallelujah Hallelujah លោកអ្នកបងប្អូនមិននៅឆ្ងាយពីព្រះជាអង្គម្ចាស់ឡើយ Hallelujah ព្រះអង្គនៅក្បែរលោកអ្នកបងប្អូនទាំងអស់គ្នាព្រះបិតាទូបង្គំសូមអរគុណព្រះ Hallelujah សម្រាប់ការដែលព្រះអង្គទ្រង់ធ្វើការអស្ចារ្យនៅឆ្នាំ2020ព្រះអង្គឆ្នាំនេះជាឆ្នាំថ្មីព្រះអង្គទូបង្គំដឹងថាបងប្អូនរបស់ទូបង្គំទាំងទូបង្គំមានកិច្ចការមួយចំនួនដែលទូបង្គំទាំងអស់គ្នាត្រូវបង្ហើយហើយមានកិច្ចការមួយចំនួនទៀតដែលទូបង្គំទាំងអស់គ្នាត្រូវបដោតទៅលើវាដើម្បីសម្រេចគោលដៅដែលព្រះអង្គទ្រង់សព្វព្រះហឫទ័យអស់ទូបង្គំទ្រង់រត់ទៅមុខព្រះអង្គសំចាក់ប្រេងតាំងរបស់ព្រះអង្គដល់កូនប្រុសកូនស្រីរបស់ព្រះអង្គទាំងអស់នេះប្រេងតាំងនៃប្រាជ្ញាប្រេងតាំងនៃគំនិតច្នៃប្រឌិតប្រេងតាំងនៃទំនុកចិត្តដើម្បីដើរទៅមុខទៀតព្រះទូបង្គំជឿជាក់ថាព្រះបានព្រះសណ្ដាប់ពាក្យដែលទូបង្គំទាំងអស់គ្នាស្រែកទៅរកព្រះអង្គនេះទូបង្គំសំថ្វាយកូនប្រុសកូនស្រីរបស់ព្រះអង្គដាច់ដល់ព្រះព្រានាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមឲ្យពេលខ្ញុំប្រហែលជា1នាទីឬក៏លើសពី1នាទីតែប៉ុណ្ណោះក្រុមជំនុំជីវិតថ្មីរបស់យើងគឺមានការអធិដ្ឋានអធិដ្ឋានរបស់យើងគឺចាប់ផ្ដើមនៅថ្ងៃទី16ខែមករារហូតដល់ថ្ងៃទី5ខែកុម្ភៈប៉ុន្តែមុនថ្ងៃទី16ខែមករាមួយថ្ងៃពេលល្ងាចគឺម៉ោង6ទៅ7កន្លះយើងមានការជួបជុំគ្នានៅទីនេះគឺសិក្ខាសាលានិយាយអំពីការអធិដ្ឋានមានក្រុមប្រឹក្សាភិបាលរបស់យើងបាទជា elders របស់យើងគាត់បានមកបង្រៀនលោកអ្នកបងប្អូនមាន2នាក់គាត់មកបង្រៀនអធិដ្ឋានរបៀបអធិដ្ឋានបើអាចញែកពេលបានមកចូលរួមមកចូលរួមនៅទីនេះហើយយើងក៏មានការអធិដ្ឋានជារៀងរាល់ពេលព្រឹកព្រលឹមបាទ live តាម Facebook របស់ក្រុមជំនុំជីវិតថ្មីពេលម៉ោង6ព្រឹកគឺអ្នកណាដែលភ្ញាក់តាន់ចំណាយពេលអធិដ្ឋានទាំងអស់គ្នាជាមួយគ្នាហើយមួយទៀតពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺយើងមានការអធិដ្ឋាននៅថ្ងៃត្រង់នៅទីនេះអ្នកណារអាចញែកពេលបានមកចំណាយពេលអធិដ្ឋានហើយបន្ទាប់មកគឺនៅថ្ងៃទី5នឹងតែម្ដងខែកុម្ភៈបាទនៅល្ងាចថ្ងៃនោះគឺយើងមានការជួបជុំគ្នានឹងអបអសាទរនឹងអធិដ្ឋានទាំងអស់គ្នាអញ្ចឹងលោកអ្នកបងប្អូនទាំងអស់គ្នាយើងត្រូវការកម្លាំងយើងត្រូវការរស់នៅក្នុងបរិបទឬក៏គេហៅថាបរិយាកាសរបស់ព្រះជាម្ចាស់យើងអត់រស់នៅក្នុងកែវមួយដ៏តូចទេ
អធិដ្ឋាននាំឲ្យលោកអ្នកបងប្អូននៅក្នុងបរិយាកាសមួយដ៏ធំធ្វើឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានរីកចម្រើនខ្លាំងមែនទែនសូមព្រះជាអម្ចាស់ប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាបាទត្រូវការថ្វាយដង្វាយសូមមកដាក់នៅខាងមុខនេះបាទត្រូវការការអធិដ្ឋានបន្ទប់អធិដ្ឋានរបស់យើងនៅក្នុងនោះសូមព្រះប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាបាទអរគុណច្រើន